បានជម្រាបសួរដល់បងប្អូនសាស្ត្រសាស្ត្រប្រុសស្រីទាំងអស់ដោយសេចក្តីគោរពនេះគឺជាទស្សនវិជ្ជាវីដេអូដែលបងប្រុសស៊ុនឈុនបងស្រីស្រីពេជ្រនិងខ្ញុំបានចាត់ចែងជំនួយសប្បុរសមានជាភួយជាសរងទឹកផ្លែឈើនិងថវិកាដើម្បីចែកជូនដល់លោកតាលោកយាយនេះគឺជាលោកតាលោកយាយលោកយាយច្រើនជាលោកតាដែលពួកគាត់ត្រេកអរណាស់បានទទួលនេះគឺប្រកបទៅប្រហែលជា 50-60 នាក់ដែរដែលពួកគាត់ទទួលជាភួយជាសរងជាថវិកាដោយក្តីគោរពរីករាយហើយអរគុណមែនទែនសម្រាប់ទឹកចិត្តសប្បុរសគ្រប់មជ្ឈដ្ឋានដែលត្រេកអររីករាយហើយនេះគឺជាសកម្មភាពដែលចែកជូនហើយក្រោយពីនឹងទៅទៀតគឺក្រោយពីការចែកជូនជាសរងជាភួយក៏បានជួយទៅដល់ពីគ្រួសារបន្ថែមទៀតដែរមានជាស្បៀងអាហារជាថវិកាជាដើមនេះហើយក្នុងសេចក្តីល្អនេះអរគុណមែនទែនសម្រាប់សប្បុរសជនគ្រប់មជ្ឈដ្ឋានដែលបានរីករាយជាថ្លាក្នុងការបំពេញបុណ្យបំពេញកុសលជួយទៅដល់ពួកគាត់ដែលជាចាស់ជរាជាគ្រួសារក្រីក្រនេះគឺលោកយាយនេះគឺជាសកម្មភាពដែលចែកជូនដល់ពួកគាត់លោកយាយក៏ត្រេកអរណាស់ត្រេកអរមែនទែនដែលក៏សូមជូនបុណ្យកុសលដល់ញាតិមិត្តសប្បុរសទាំងអស់សូមបានចំណែកបុណ្យបាននូវសេចក្តីសុខសេចក្តីចម្រើនផងដែរសូមអរគុណច្រើន